ខ្ញុំជាសមាជិកបានប្រកបមុខរបរផ្នែកសេដ្ឋកិច្ចក្រៅប្រព័ន្ធរົບម៉ូតូឌុបរົບម៉ូតូឡង3និងរົບឡានតាក់ស៊ីសូមបដិសេធយ៉ាងអហង្ការចំពោះការញុះញង់របស់ក្រុមអាកតិមួយចំនួនដែលមានទីក្រុងយើងខ្ញុំឲ្យចូលរួមធ្វើបដកម្មប្រឆាំងនឹងរដ្ឋាភិបាលសូមគាំទ្រយ៉ាងពេញទំហឹងចំពោះបដារបស់សម្ដេចរបបទឹកដីប៉ុណ្ណេះនយោបាយរំដីនៃព្រះរាជាណាចក្រកម្ពុជាដែលបានបែងថារដ្ឋាភិបាលកម្ពុជាពុំមានដំណាក់កាលចាំបាច់ណាមួយដែលតម្រូវឲ្យកម្ពុជានាំចូលរថយន្តកាត់ទីអគ្គិសនីពីបរទេសឡើយសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចតេជោនិងសម្ដេចធម្មដីដែលសម្ដេចតែងតែគិតគូរអំពីសុខទុក្ខនិងជីវភាពប្រចាំថ្ងៃរបស់យើងខ្ញុំទាំងអស់គ្នានៅអំឡុងពេលបង្កប់ COVID-19 សម្ដេចទាំងវេបានយកចិត្តបានយកអំណោយដល់ខ្សែសាគុំធំដល់យើងខ្ញុំដល់ផ្ទះយើងខ្ញុំសូមបដិញ្ញាបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជានិងគាំទ្រសម្ដេចសម្ដីបបោសម្ដីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជារៀងរហូតសូមគោរពជូនសម្ដេចយ៉ាងពេលនិងក្រុមគូសាមានសុខភាពល្អនិងទទួលជោគជ័យគ្រប់ជីវកិច្ចសូមអរគុណសន្តិភាពYou're good, you're good.